Get over it. No, you get over it. You Way to be an overachiever. It's all over the place. But she has no control over those feelings. 21 អត្ថន័យនៃពាក្យអង់គ្លេស over ជាភាសាខ្មែរពាក្យមួយនេះមានថាពាក្យជា preposition ឬក៏ជាថ្នាក់បើទាក់ទងទៅនឹងទីតាំងយើងអាចបកប្រែវាបាន3របៀបដូចជានៅខាងលើពីលើឬក្របពីលើឬនៅរំលងឬនៅម្ខាងនៃអ្វីមួយឧទាហរណ៍ The painting is over the fireplace មានន័យថាផ្ទាំងគំនូរគឺនៅខាងលើចង្ក្រានកម្ដៅផ្ទះឧទាហរណ៍មួយទៀត She placed a blanket over the child មានន័យថានាងបានដាក់ភួយគ្របពីលើកូនក្មេងឧទាហរណ៍មួយទៀត The shop is over the road មានន័យថាហាងនោះគឺនៅម្ខាងទៀតនៃផ្លូវឬក៏នៅរំលងផ្លូវបើទាក់ទងទៅនឹងពេលវេលានិងរយៈពេលយើងអាចប្រើវាដើម្បីនិយាយថាអំឡុងពេលអ្វីមួយដើម្បីនិយាយថាអ្វីមួយគឺបញ្ចប់ឬត្រូវបានបញ្ចប់ឬដើម្បីនិយាយថាយើងបានធូរស្បើយកាត់ចិត្តឬលែងអីពីបញ្ហាឬអ្វីមួយឧទាហរណ៍ Let's talk over lunch មានន័យថាតោះនិយាយគ្នាអំឡុងពេលអាហារពេលថ្ងៃឧទាហរណ៍មួយទៀត The meeting is over មានន័យថាការប្រជុំគឺត្រូវបានបញ្ចប់ហើយឧទាហរណ៍មួយទៀត I'm finally over that breakup មានន័យថាចង់បញ្ចប់ខ្ញុំបានធូរស្បើយកាត់ចិត្តឬលែងឈឺចាប់ទាក់ទងទៅនឹងការបែកបាក់គ្នានោះហើយបើទាក់ទងទៅនឹងចំនួនឬក៏ការប្រៀបធៀបយើងអាចប្រើវាដើម្បីមានន័យថាច្រើនជាងឬលើសជាជាងឬយើងអាចប្រើវាជាមួយនឹងឃ្លាកិរិយានោះគឺ be left over ដែលមានន័យថានៅសល់ឧទាហរណ៍ She's over 60 years old មានន័យថានឹងមានអាយុលើសពី60ឆ្នាំឧទាហរណ៍មួយទៀត We had food left over មានន័យថាយើងបានមានម្ហូបនៅសល់ឧទាហរណ៍មួយទៀត I choose poetry over politics មានន័យថាខ្ញុំនឹងជ្រើសរើសកំណាព្យជាជាងនយោបាយយើងអាចប្រើវានៅក្នុងឃ្លាមួយចំនួនដូចជា have control over មានន័យថាមានអំណាចការគ្រប់គ្រងឬឥទ្ធិពលទៅលើអ្វីមួយឬនរណាម្នាក់ឧទាហរណ៍ She has control over the team មានន័យថានាងមានអំណាចឬឥទ្ធិពលលើក្រុមហ្នឹងឃ្លាមួយទៀត cry over something មានន័យថាយំដោយសារអ្វីមួយឧទាហរណ៍ I cried over that movie មានន័យថាខ្ញុំយំដោយសារភាពយន្តនោះឃ្លាមួយទៀត argue over something ឬក៏ fight over something មានន័យថាឆ្លោះប្រកែកគ្នាដោយសារអ្វីមួយឬតាក់ទងទៅនឹងអ្វីមួយឧទាហរណ៍ We argued over nothing មានន័យថាពួកយើងបានឆ្លោះប្រកែកគ្នាដោយគ្មានមូលហេតុឃ្លាមួយទៀត To speak over the phone មានន័យថានិយាយគ្នាតាមទូរស័ព្ទឧទាហរណ៍ We spoke over the phone មានន័យថាពួកយើងបាននិយាយគ្នានៅតាមទូរស័ព្ទឃ្លាមួយទៀត To get over something មានន័យថាកាត់ចិត្តឬក៏ឈប់គិតពីអ្វីមួយឧទាហរណ៍ I know he hurt you but it's been months you need to get over it មានន័យថាខ្ញុំដឹងថាគាត់បានធ្វើឲ្យអ្នកឯងឈឺចាប់តែរឿងហ្នឹងបានកើតឡើងជាច្រើនខែកន្លងទៅហើយអ្នកចាំបាច់ត្រូវតែកាត់ចិត្តឬក៏ឈប់គិតពីវាទៅឃ្លាមួយទៀត To go over something មានន័យថារំលឹកឬក៏ពិនិត្យអ្វីមួយឧទាហរណ៍ Let's go over the contract one more time before signing មានន័យថាតោះពិនិត្យមើលកិច្ចសន្យាម្ដងទៀតមុនពេលចុះហត្ថលេខាឃ្លាមួយទៀត Be all over the place មានន័យថានៅផ្ទះពេញរាយប៉ាយពីនេះពីនោះរញ៉េរញ៉ៃគ្មានក្បាលកន្ទុយច្បាស់លាស់ឬតែពីទៅផ្ទះគ្រប់កន្លែងឧទាហរណ៍ His books were all over the place មានន័យថាស្ពើរបស់គាត់បាននៅផ្ទះពេញរាយប៉ាយរញ៉េរញ៉ៃឃ្លាមួយទៀត Be over the moon មានន័យថាមានអារម្មណ៍សប្បាយរីករាយខ្លាំងឧទាហរណ៍ He was over the moon when she said yes to his proposal មានន័យថាគាត់បានមានអារម្មណ៍សប្បាយរីករាយខ្លាំងនៅពេលនាងបានយល់ព្រមជាមួយនឹងការសុំរៀបការរបស់គាត់ឃ្លាមួយទៀត To knock over មានន័យថាបុកឬប៉ះទង្គិចអ្វីមួយឲ្យដួលជាពិសេសដោយអចេតនាឧទាហរណ៍ He knocked over a glass មានន័យថាគាត់បានប៉ះទង្គិចធ្វើឲ្យដួលកែវមួយយើងអាចប្រើវាជា prefix ឬក៏ជាពាក្យនៅមុខពាក្យអ្វីមួយផ្សេងទៀតដើម្បីមានន័យថាធ្វើអ្វីមួយឬថាអ្វីមួយមានកម្រិតខ្លាំងឬច្រើនឧទាហរណ៍ To overthink មានន័យថាគិតច្រើនឧទាហរណ៍ Don't overthink it just send the message មានន័យថាកុំគិតច្រើនពីវាអីចុចភាសាទៅណាមួយទៀត To overreact មានន័យថាប្រតិកម្មលើសលប់ពេកជ្រុលពេកឬក៏ខ្លាំងពេកឧទាហរណ៍ You're overreacting it was just a joke មានន័យថាអ្នកឯងប្រតិកម្មជ្រុលពេកហើយវាគ្រាន់តែជាការនិយាយលេងសើចហ្នឹងករណីជា prefix ចុងក្រោយ To overachieve មានន័យថាជោគជ័យឬក៏សម្រេចអ្វីមួយបានលើសពីការរំពឹងទុកឧទាហរណ៍ She tends to overachieve in every project មានន័យថានាងទំនងតែងសម្រេចលើសពីការរំពឹងទុកក្នុងរាល់គម្រោង